លោកពឿនព្រឹកនេះមានព័ត៌មានអ្វីជូនទូរទស្សនិកជនយើងលោកពឿន? បាទ នេះគឺមានព័ត៌មានមួយ គឺរដ្ឋបាលខេត្តប៉ៃលិនធ្វើសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2025 និងទិសដៅការងារបន្តសម្រាប់ឆ្នាំ2026។ បាទ បាទបាទ បាទ សន្និបាតបូកសរុបលទ្ធផលការងារឆ្នាំ2025 និងទិសដៅការងារបន្តឆ្នាំ2026របស់រដ្ឋបាលខេត្តប៉ៃលិន ត្រូវបានធ្វើឡើងរយៈពេល2ថ្ងៃ គឺថ្ងៃទី19 និងថ្ងៃទី20 ខែមករា ឆ្នាំ2026 នៅសាលាខេត្តប៉ៃលិន ក្រោមអធិបតីភាពឯកឧត្តមជាចិនរិន ប្រធានក្រុមប្រឹក្សាខេត្តប៉ៃលិន លោកជំទាវបានជួយមុំ អភិបាលនៃគណៈអភិបាលខេត្តប៉ៃលិន និងមានការចូលរួមពីសមាជិកក្រុមប្រឹក្សាខេត្ត គណៈអភិបាលខេត្ត កងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទ ប្រធានក្រុមប្រឹក្សាក្រុងស្រុក អភិបាលក្រុងស្រុក ប្រធានអនុប្រធានមន្ទីរអង្គភាពជុំវិញខេត្ត ព្រមទាំងលោកមេឃុំចៅសង្កាត់ ស្មានឃុំសង្កាត់ ប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំសង្កាត់ តំណាងអង្គការសង្គមស៊ីវិល យុវជន និងវិស័យឯកជន សរុបចំនួន339នាក់។ ថ្លែងក្នុងពិធីបើកសន្និបាត លោកជំទាវបានជួយមុំ អភិបាលនៃគណៈអភិបាលខេត្តប៉ៃលិន បានសម្ដែងការកោតសរសើរចំពោះកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទ មន្ទីរអង្គភាពជំនាញជុំវិញខេត្ត អាជ្ញាធរគ្រប់ជាន់ថ្នាក់ ដែលបានខិតខំប្រឹងប្រែងក្នុងការបំពេញតួនាទីភារកិច្ចនិងជំនាញរៀងៗខ្លួន ដោយសម្រេចបាននូវសមិទ្ធផលជាច្រើនសម្រាប់ជាតិមាតុភូមិ។ លទ្ធផលសម្រេចបានទៀត កើតឡើងពីការចូលរួមអនុវត្តនៅយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលកម្ពុជា និងជាឆ្នាំទី3 ក្រោមការដឹកនាំរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែត នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា សម្រាប់នីតិកាលទី7នៃរដ្ឋសភា ដែលជាត្រីវិស័យចង្អុលទិសសម្រាប់ការអភិវឌ្ឍប្រទេសជាតិ។ លោកជំទាវបានបន្តថា ឆ្នាំ2025គឺជាឆ្នាំដែលស្ដែងឡើងនៅព្រឹត្តិការណ៍សំខាន់សំខាន់ជាច្រើន ដែលយើងទាំងអស់គ្នាត្រូវកត់សម្គាល់និងចងចាំជាប្រវត្តិសាស្ត្រ ជាពិសេសគ្រប់ផ្នែកក្រុមស្ថានត្រូវចូលរួមជាមួយរាជរដ្ឋាភិបាលកម្ពុជា ក្នុងការការពារអធិបតេយ្យភាពជាតិនិងបូរណភាពទឹកដី ការពង្រឹងសាមគ្គីភាពឯកភាពជាតិក្នុងចំណោមប្រជាជាតិរបស់យើង ដើម្បីប្រែក្លាយឧបសគ្គទៅជាឱកាសក្នុងការប្រឹងប្រែងនិងអភិវឌ្ឍប្រទេសជាតិយូរអង្វែងសម្រាប់កូនចៅយើងតជំនាន់ ដើម្បីប្រឆាំងនឹងអរិយភាពរបស់ប្រទេសថៃ ដែលតែងតែបង្កការឈ្លានពានដោយកម្លាំងប្រដាប់អាវុធមកលើដែនអធិបតេយ្យភាពរបស់ប្រទេសកម្ពុជា។ លោកជំទាវបានមានប្រសាសន៍បន្តថា នៅក្នុងអង្គសន្និបាតប្រចាំឆ្នាំនេះ យើងនឹងរំលឹកឡើងនៅសមិទ្ធផលតាមបណ្ដាមន្ទីរអង្គភាពនានាទូទាំងខេត្តប៉ៃលិន ដែលជាសមិទ្ធផលនិងដែលជាមោទនភាពថ្មីបន្ថែមទៀតសម្រាប់ខេត្តប៉ៃលិន ក្នុងការរួមចំណែកជាមួយរាជរដ្ឋាភិបាលកម្ពុជា ក្នុងការប្រែក្លាយពីតំបន់អតីតសមរភូមិក្នុងសង្គ្រាមស៊ីវិលផ្ទៃក្នុង ទៅជាតំបន់មានការអភិវឌ្ឍរីកចម្រើននៅគ្រប់វិស័យ។ ឯកឧត្តមស្នេហ៍ចិនវិញ ប្រធានក្រុមប្រឹក្សាខេត្តប៉ៃលិន បានមានប្រសាសន៍ថា សន្និបាតនាពេលនេះនឹងរកឃើញនៅបញ្ហាប្រឈមនិងជាតិចូលជាច្រើនទៀត ក្នុងការកែលម្អនិងការបន្តអភិវឌ្ឍខេត្តប៉ៃលិនឲ្យមានការរីកចម្រើនថ្មីថ្មីបន្ថែមទៀតសម្រាប់ឆ្នាំ2026។ ហើយដល់បានបន្តថា ក្នុងសន្និបាតនេះ យើងនឹងវិជាសាទៅលើប្រធានបទសំខាន់សំខាន់មួយចំនួន ដើម្បីប្រមូលជាតិចូលបញ្ហាប្រឈមនិងដំណោះស្រាយ រួមមានការងារសន្តិសុខ សំណាក់ធ្នាប់សាធារណៈ ការទប់ស្កាត់អំពើអនាចារនិងអំពើហិង្សាក្នុងគ្រួសារ ការប្រយុទ្ធប្រឆាំងនឹងការបោកសម្អាត ការឆបោកតាមប្រព័ន្ធអនឡាញស្កេម ការលើកកម្ពស់សេវាសាធារណៈនិងជំរុញការផ្ដល់សេវាសាធារណៈតាមរយៈយន្តការចកជាងចូលទី1 ការជំរុញការផ្ដល់សេវាបញ្ជាក់អត្តសញ្ញាណប្រជាខ្មែរជូនប្រជាពលរដ្ឋដែលទៅវិលត្រឡប់ពីប្រទេសថៃ និងប្រជាពលរដ្ឋដែលពុំមានឯកសារគ្រប់គ្រាន់ ការសម្របសម្រួលនិងផ្ដល់ការងារសម្រាប់ប្រជាពលរដ្ឋ ជាពិសេសពលករដែលត្រឡប់ពីប្រទេសថៃ និងការជំរុញការបង្កបង្កើនផលនិងការស្វែងរកទីផ្សារជូនប្រជាកសិករក្នុងពេលបិទព្រំដែនជាមួយប្រទេសថៃ។ បាទ នេះជាព័ត៌មានពីខេត្តប៉ៃលិន ខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះបាទ។ បាទអរគុណច្រើនលោកពឿនជម្រាបលាជួបគ្នាឱកាសក្រោយទៅលោកពឿន បាទសូមអរគុណសូមជម្រាបលាបាទ។